bệnh khá thì trái thì ta pho từ lửa suốt chẳng là ta pho cứ hồi mà hà rì suốt trái chiến bắp đón nên mẹ chụp bà rầy mẹ chụp bà rầy miên chừng ngư mà hà rì suốt trái chiến bắp đón chiến mà nụ khoảng mà là chẳng cả chụp cái khá cứ đó là ta pho ជានៅប្រទេសបារាំងជក់កញ្ឆាកំពុងតែពេញនិយមឡើងជាពិសេសចំពោះក្មេងជំទង់និងយុវវ័យហើយគេអាចរកទិញវាបានដោយងាយនិងដោយធម្មតាក៏ប៉ុន្តែអ្វីដែលជាឥទ្ធិពលនិងជាគ្រោះថ្នាក់ពិតប្រាកដចំពោះសុខភាពគេពុំបានជ្រាបច្បាស់ប៉ុន្មានទេតាមពិតកញ្ឆាគឺជារុក្ខជាតិម្យ៉ាងងាយដាំ និងមានផ្ទុកសារធាតុពុលឬម៉ូលេគុលសំខាន់មួយដែលជាភ្នាក់ងារទទួលខុសត្រូវបង្កឥទ្ធិពលទៅលើប្រព័ន្ធសរសៃប្រសាទមានឈ្មោះថាទេត្រាអ៊ីដ្រូកាណាប៊ីណុលដែលហៅកាត់ថា THC ហើយត្រូវបានគេចាត់បញ្ចូលទៅក្នុងបញ្ជីគ្រឿងញៀនកំហាប់របស់កញ្ឆាប្រែប្រួលទៅតាមរបៀបផ្សំធ្វើនិងទៅតាមតំបន់នៃការដាំដុះកញ្ឆានឹងគឺជាគ្រឿងញៀនគឺជាឈ្មោះហៅក្រៅរបស់កម្ពុជាក៏ប៉ុន្តែនៅក្នុងឈ្មោះបរទេសគេ
marijuana này, vì miền chuyện nhìn cũng khán mũi chứ mua tê hạ tê bị ở sọc cắt, còn tại bị xâm rai bỏ về nó cứ tetra hydrocannabinol. Ta kì dô canh chà một chút nữa không tùm rộng bạp nạc lá. Các bạn hãy đăng kí cho kênh lalaschool để không bỏ lỡ những video hấp dẫn. Rồi các chiếc kênh chá trở bàn kỳ dụng một bà bà để đặt cho một bài bài kênh từ tâm tùm rộng. Bà chỉ sẽ lực nâng chiếc hình xâm ngụt kia trang nị dụng hai thà chiếc xâm mẫu. Ấp bà, ai chôm này cho rồi bỏ về mình để kỳ chọc chiếc bàn tế, rồi có chiếc riêng trở về, miễn bỏ bài tón, thân nào rưu bỏ lưỡng, miễn cho một thà ạ xí, ạ xí. កញ្ឆាទាំងពីរប្រភេទនេះត្រូវបានគេយកមកលាយជក់ជាមួយនឹងបារីជាចុងក្រោយគឺប្រេងកញ្ឆាដែលគេច្រើនជក់វានៅក្នុងខ្សែប៉ុណ្ណោះក៏ប៉ុន្តែគេពុំសូវឃើញមានធ្វើចរាចរច្រើនទេតាមពីមានការបែងចែកច្បាប់តាក់ទងនឹងបញ្ហាគ្រឿងញៀននៅសតវត្សទី20មកកញ្ឆាត្រូវបានគេចាត់ទុកថាជាគ្រឿងកញ្ញៀនខ្សោយឬក៏អនុញ្ញាតផ្ទុយមកវិញបានថាបើគេប្រើពាក្យថាគ្រឿងញៀនខ្សោយនោះគឺគេនិយាយសំដៅទៅលើកញ្ឆាហើយ ក៏ប៉ុន្តែបច្ចុប្បន្ននេះគ្រូពេទ្យជាច្រើនយល់ថាកញ្ឆាមិនមែនជាគ្រឿងញៀនខ្សោយដោយដែលគេបានគិតទុកពីមុននោះទេការពិតកញ្ឆាគឺជាគ្រឿងញៀនដែលមានប្រតិកម្មយឺតៗប៉ុណ្ណោះតែពេលបានចូលជ្រាបទៅដល់ក្នុងសារពាង្គកាយមនុស្សណាហើយមនុស្សនោះត្រូវការពេលវេលាយូរណាស់សម្រាប់បំផ្លាញសារធាតុ THC របស់កញ្ឆានោះវិញយើងស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យវេជ្ជបណ្ឌិតកុសុងតាំងបណ្ឌិតឱសថសាស្ត្រនៅក្រុងរ
vì năng thuốc ca bị vọt ở thịt bồ bí xe rồi bỏ vía, bạn này thả xa ra thiệt ní mình rồi lý, rư mình trai bạn bằng plan cháu từ bình tế, tại vì tôi rồi lý châu khăn nông khu, hai sự ngọng luôn nơi tì nú rộp ngay rộp ạ tất cả mình. Căn chá mình mẹn chỉ cường nhiên sau thoa mà đá tế, tại vì chỉ cường nhiên dưỡng, vì mình sẽ cầm mập hiệp dưỡng dưỡng một cọ bà mô bà rộng khăn nơi khăn nông khu khá bá, đã chỉ hai thua ở nhà chủ với khám mênh căn tình nhiên lãng nhiên lãng. Nằm bông lãng chủ cà chá chỉ cá cầm sàn mùi biết sợ nằm bông hạ nòm ả râm dương ở bàn chút nâng sẽ đầy sốc sắp bái. Bọn ta nơi bê đã ả râm sắp bái rì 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 sát bạch tứ. Nụ cả chủ cà chá chỉ tầm rơi cá đọc sầm khăn mùi nâng cơ mô khai chỉ tầm rơi cá đà mình ách khăn bàn mình ách tục chộp. Mais vient le moment où le plaisir s'efface et où le besoin devient intense et même tyrannique. Nè đại ban chủ cảnh cha group group tái tài sản là bóng xoay rộng sốp hẹn mong cố lực nông plơ ả rõm bằng thu phiếp tàn tầng nâng xa là bóng xoay rộng ả rõm thầm mây play play ở căn tại ảnh đại ảnh đồ. Có bánh tái, tám cả bệnh nè chủ tình ổ nụ mình ai tự tùa bán ả rõm tàng nụ đôi bàm nón cục bê bê liên nụ lời. Cảm ơn các bạn đã theo dõi và hẹn gặp lại. Cảm ơn các bạn đã theo dõi và hẹn gặp lại. Cảm ơn các bạn đã theo dõi và hẹn gặp lại. Cảm ơn các bạn đã theo dõi và hẹn gặp lại. Mình chỉ ăn, rộng rịt rí, thu sự bảo ý, nâng tốt ngồi ngồi. Cảm ơn các bạn đã theo dõi và hẹn gặp lại. Cảm ơn các bạn đã theo dõi và hẹn gặp lại. Trong cuộc trường áo, bố lưng nghi ngứa, nhòa sạch, thấp đồng hầm, mình rộng trở bốc trở bỏ nâng không khu các bạn, tóc bỏ mò dàng khả lặng. Cảnh chá nâng thua ai xe mặt tập hiệp trong chấm, nâng ca cực cú bà mô là râm nâng nông khu cơ bá thật lệ chó, dàng chá bà rô hà.
ភ្នែកក៏ស្រវាំងបាត់បង់ភាពប្រុងប្រយ័ត្ននិងស្ពឹកស្រពន់ក្នុងការបញ្ចេញប្រតិកម្មតបតទៅនឹងបញ្ហាអ្វីមួយអារម្មណ៍បែបនេះផ្ដល់គ្រោះថ្នាក់ខ្លាំងណាស់នៅពេលបើកបរយើងស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិតមាសវរិនរោគសញ្ញារបស់អ្នកប្រើប្រាស់កញ្ឆាគឺថាឧទាហរណ៍យើងអាចមើលឃើញថាប្រស្រ័យភ្នែកនឹងរីកនេះគឺជារោគសញ្ញាដែលប៉ះពាល់លើរូបកាយភ្នែករហមជីពចរដៃញាប់និងសម្ពាធឈាមកើនឡ
nên là vậy để khóc anh ạ nụ ái tan để mới khơi nhà vậy để khóc bị cảm tức nè đôi giờ thì họ rồi thà đôi khi đang tham miên kề miên nón trong phượng bạt quạt rư thì miên nón thì tụt bọc mình đánh quạt để tam cả bất cứ អ្វីទាំងអស់ហ្នឹងគឺជាការយកច្រឡំគ្មានអ្នកណាគឺគាត់យកច្រឡំមិនខុសពីផ្សែងបារីទេផ្សែងកញ្ឆាក៏មានបង្កប់ទៅដោយសារធាតុពុលពីធម្មជាតិបង្កជំងឺមហារីកដូច្នេះផ្សែងនេះនឹងទៅបំពុលប្រព័ន្ធផ្លូវដង្ហើមរបស់យើងបើជក់បារីហើយជក់កញ្ឆាទៀតនោះនោះសួតរបស់យើងនឹងងាយឆាប់កើតជំងឺមហារីកជាងអ្នកជក់បារីតែមួយមុខខ្លាំងណាស់ អត្តពលដែលបង្កឡើងដោយកញ្ឆាមិនមែនជាគ្រោះថ្នាក់ស្រាលសាមញ្ញធម្មតាដោយការដែលគ្រប់គ្នាបានគិតនោះទេពេលខ្លះកញ្ឆាផ្ដល់គ្រោះមហន្តរាយយ៉ាងខ្លាំងចំពោះសុខភាពនិងសង្គមជួបការលំបាកក្នុងការផ្ចង់អារម្មណ៍រៀនសូត្រខ្វល់គិតតែពីស្វែងរកការជួយផ្ដាច់ខ្លួនពីគ្រួសារនិងសង្គមជួបជនខ្លះងាយរងគ្រោះនឹងអាចធ្លាក់ខ្លួនឈឺមានវិបត្តិផ្លូវចិត្តចេះតែប្រៃប្រួយស្លន់និងងាយកើតជំងឺធ្លាក់ទឹកចិត្ត ឡាដេប្រេសសិនចំពោះអ្នកខ្លះកញ្ឆានឹងអាចបង្កឲ្យមានជំងឺផ្លូវចិត្តរោគជក់កញ្ឆាតែមួយប៉ុណ្ណោះគឺវាល្មមគ្រប់គ្រាន់នឹងបញ្ជូនចូលទៅក្នុងមន្ទីរពេទ្យឯកទេសទៅហើយសម្រាប់អ្នកខ្លះទៀតនឹងមានជំងឺសរសៃប្រសាទខ្លួនធ្ងន់តួយ៉ាងចេះតែរវល់រវាយបែកឆ្ងាយពីអ្វីដែលជាជីវិតពិតនៅក្នុងលោកដែលភាសាបារាំងហៅថា La schizophrenie លោកវិជ្ជមនិតមាសវរិនសូមបង្ហាញអំពីគ្រោះថ្នាក់ផ្សេងៗទៀតដែលបង្កឡើងដោយកញ្ឆាយើងស្ដាប់ប្រសាសន៍របស់លោក ជួកញ្ឆាភាគច្រើនគឺប៉ះពាល់ទៅលើសួតអញ្ចឹងលទ្ធផលគឺឲ្យមហារីកសួតច្រើនជាងដប់ដងនៃអ្នកជួបបារីអ្នកជួបបារីមានជំងឺមហារីកសួតច្រើនជាងដប់ដងជាងមនុស្សធម្មតាអញ្ចឹងការជួកកញ្ឆាគឺផ្ដល់លទ្ធផលជាផ្នែកមួយគឺជំងឺមហារីកសួតនេះឯងទីពីរការប្រើប្រាស់កញ្ឆាគឺធ្វើឲ្យប្រព័ន្ធការពាររាងកាយនេះមានការថយចុះ បីការប្រើប្រាស់កញ្ឆានឹងអាចធ្វើឲ្យលទ្ធភាពនៃការបន្តពូជនឹងថយចុះបាទអញ្ចឹងបើសិនជាគាត់ជាប្រុសអញ្ចឹងលទ្ធភាពបន្តពូជគឺស្ពេស្ទីគីលនឹងផ្សងស្វះនឹងអ្នកផលិតស្ពេម៉ាតូយូអ៊ីតណាអញ្ចឹងបើផ្សងស្វះនឹងខ្សោយលទ្ធផលនៃការផលិតស្ពេម៉ាតូយូអ៊ីតនឹងវាខ្សោយបាទកង្វះស្ពេម៉ាតូយូអ៊ីត ក៏វាជាកត្តាមួយដែលធ្វើឲ្យប៉ះពាល់ទៅដល់កត្តាបន្តពូជតែបើមានរីគឺថាវាអាចប៉ះពាល់ទៅលើអូវែរអូវែរគាត់មិនអាចផលិតជាអូវីលបានទេសិនបើគាត់ទទួលរងណាទៀតមានទាំងអស់ទោះយើងប្រើតាមមធ្យោបាយណាក៏ដោយវាត្រូវជ្រៀតចូលទៅក្នុងខ្លួនវាចូលទៅក្នុងខ្លួនតាមរយៈប្រព័ន្ធសរសៃឈាមអញ្ចឹងសរសៃឈាមនឹងក្របឈាមឬក៏ឈាមនឹងវានឹងបញ្ជូនសារធាតុតេត្រាអ៊ីដ្រូកាណាបីណុលនឹងទៅគ្រប់ ទីកន្លែងហើយវិស័យគឺទេត្រាអ៊ីដ្រូកាណាបីណុលនឹងវាអាចឆ្លងកាត់របាំងខួរបានរបាំងស្រោមខួរណាដើម្បីចូលទៅដល់ក្នុងខួរឬក៏ប្រព័ន្ធសរសៃសាស្ត្រដែលធ្វើឲ្យប្រព័ន្ធសរសៃសាស្ត្រហ្នឹងវាបញ្ចេញជាតិគីមីផ្សេងៗដែលមានឥទ្ធិពលទៅលើអារម្មណ៍ចាសសូមអរគុណលោកវិជ្ជមនិតមាសវរិនសូមបញ្ជាក់ថាលោកវិជ្ជមនិតមាសវរិនគឺជានាយកមន្ទីរពិសោធន៍គ្រឿងញៀននៃអគ្គលេខាធិការដ្ឋានជាតិប្រយុទ្ធប្រឆា